សាច់រហូសាត់នៅក្នុងខ្យល់ខ្យល់គួចប៉ាងវិលវល់បងហាត់ឆ្ងាយត្រានត្រើយចាប់ពីស្អែកនេះទៅបងត្រូវលៀតអូនហើយសល់ពាក្យដាំចុងក្រោយឲ្យអូនថែខ្លួនពេលអត់ពីបងសូមអូនឆាប់មានថ្មីពុំយំនឹងបងអីគ្មានប្រយោជន៍ទេស្ងួនតែប៉ាបងមនុស្សល្អចាំយំដោយសារបងមិនមែនជាបងដូចពីមុនទេបងខំដែលហ៊ានចាក់ចេញពីជីវិតអូនបងដឹងតែអន់តម្លៃអាចក្បែរបងធ្វើទាំងបងខំមិនមែនបេះដូងអ្នកបាញ់ជាទេតែបើខឹងឬស្អប់អូនអាចជេរបងពេលអត់ពីបងសូមអូនឆាប់មានថ្មីបងយំនឹកបងអីមានប្រយោជន៍ទេស្ងួនតែបើបងនោះល្អចាំយំដោយសារបងមិនមែនជាបងដូចពីមុនទេបងខំដែលហ៊ានចាក់ចេញពីជីវិតអូនបងដឹងតែអត់តម្លៃអាចក្បែរបងធ្វើទាំងបងខំមិនមែនបេះដូងអ្នកបាញ់ជាទេតែបើថឹងឬអត់អូនអាចជេរបងបានបងខំដែលហ៊ានចាក់ចេញពីជីវិតអូនបងដឹងតែអត់តម្លៃអាចក្បែរបងធ្វើទាំងបងខំមិនមែនបេះដូងអ្នកបាញ់ជាទេតែបើថឹងឬអត់អូនអាចជេរបងបានតែបើខឹងឬស្អប់អូនអាចជេរបងអរគុណបានស្រូតែដៃអរគុណបាទគណៈពេលនេះខ្ញុំបានទាំងពីរអ្នកអនុញ្ញាតបាទសម្រាប់មួយផ្លេតបាទក៏សូមអរគុណដល់បាទហាងរួមមិត្តបាទបឹងគីងកងផងដែរអរគុណ
ណាអ៊ុយគាត់ជាក្មួយដល់ធ្វើយាយចាំខោដល់ស្អែកទៅលើធ្វើយំរងួយអវ៉ាកុំយំខ្មាស់គេបន្លែថាទេចៅអើយកុំរួយ25ចោចិត្តតែខ្ញុំចាំមកស្រួយស្រួយតាំងពីហងសំប្រែចោចិត្តញ៉ាំតែបងអែមទៅហួយលីសេស្ទេរមីខ្ញុំឆ្លើយគ្នាយាយវាស្ពួយហប់ផ្លៃមិនស្ដាយមកស្ដាយតែមិនទាន់បានឡើងពុជួយចាសូមអរគុណជាឱកាសចុងក្រោយនេះដែរនេះខ្ញុំក៏សូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍ដែលផ្ដល់ជាកិត្តិយសដល់អ្នកខ្ញុំក្នុងកម្មវិធីនេះផងដែរចាក៏សូមជូនពរឲ្យស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍មានការគ្រប់គ្រងកាន់តែច្រើនចាអរគុណសូមយុវវ័យទាំងអស់គ្នានិយាយពាក្យថាទេចំពោះគ្រឿងញៀននៅពេលនេះពីកម្មវិធីសូមអនុញ្ញាតសម្រាប់បន្តិចសិន